Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. អរុនសួស្តីប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រាសូមស្វាគមន៍ប្រិមិត្តដែលបានស្ដាប់កម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃប្រហ័សទី19ខែកញ្ញាឆ្នាំ2024ជាបឋមខ្ញុំសូមជូនដើមរឿងព័ត៌មានសំខាន់ធនាគារកណ្ដាលសហរដ្ឋអាមេរិកកាត់បន្ថយអត្រាការប្រាក់ 0.5% ជាសញ្ញាបញ្ចប់ការប្រយុទ្ធនឹងអតិផរណាលោក Blinken បំពេញទស្សនកិច្ចនៅប្រទេសអេស៊ីបដើម្បីចរចាអំពីភាពខ្វះមិនបាននៃការឈប់បាញ់គ្នានៅហ្គាហ្សាលោក Trump ចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតឡើងវិញក្រោយការប៉ុនប៉ងធ្វើឃាតលោកជាលើកទី2តទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកបានកាត់បន្ថយអត្រាការប្រាក់គោលរបស់ខ្លួនយ៉ាងធំខុសពីធម្មតាគឺ 0.5% ការសម្រេចនេះជាការផ្លាស់ប្ដូរយ៉ាងខ្លាំងបន្ទាប់ពីរយៈពេលជាង2ឆ្នាំនៃអត្រាការប្រាក់ខ្ពស់ខ្ពស់ដែលបានជួយទប់អតិផរណាហើយក៏ធ្វើឲ្យការខ្ចីប្រាក់មានតម្លៃថ្លៃយ៉ាងខ្លាំងសម្រាប់ជនជាតិអាមេរិកផងដែរការកាត់បន្ថយអត្រាការប្រាក់ដែលជាលើកទី1របស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកក្នុងរយៈពេលជាង4ឆ្នាំនេះឆ្លុះបញ្ចាំងពីការផ្ដោតអារម្មណ៍ថ្មីរបស់ខ្លួនលើការជំរុញទីផ្សារការងារមកដល់ប្រមាណសប្ដាហ៍មុនការបោះឆ្នោតប្រធានាធិបតីការផ្លាស់ប្ដូររបស់ធនាគារកណ្ដាលអាមេរិកក៏មានសក្តានុពលក្នុងការវាយលុកលើទិដ្ឋភាពសេដ្ឋកិច្ចខណៈដែលពលរដ្ឋអាមេរិកត្រៀមខ្លួនចូលបោះឆ្នោតក្រុមអ្នកតាក់តែងគោលនយោបាយនៃធនាគារកណ្ដាលបានផ្ដល់សញ្ញាថាពួកគេរំពឹងថានឹងបន្តកាត់បន្ថយអត្រាការប្រាក់ 0.5% ទៀតនៅក្នុងកិច្ចប្រជុំពីរចុងក្រោយរបស់ពួកគេនៅឆ្នាំនេះក្នុងខែវិច្ឆិកានិងខែធ្នូហើយពួកគេក៏រំពឹងថានឹងកាត់បន្ថយអត្រាការប្រាក់4ដងបន្ថែមទៀតនៅឆ្នាំ2025និង2ដងទៀតនៅឆ្នាំ2026ការសម្រេចទៅមុខខ្លះត្រូវបានធ្វើឡើងស្ដីពីការឈប់បាញ់គ្នានៅតំបន់ហ្គាហ្សាក្នុងរយៈពេលមួយខែកន្លះកន្លងមកនេះក៏ប៉ុន្តែឥឡូវនេះទាំងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ត្រូវតែបង្ហាញនៅឆន្ទៈនយោបាយដើម្បីធ្វើឲ្យមានការសម្រេចនៅកិច្ចព្រមព្រៀងនោះនេះបើតាមការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken លោក Blinken បានថ្លែងក្នុងសន្និសីទកាសែតរួមគ្នាមួយជាមួយរដ្ឋមន្ត្រីការបរទេសអេស៊ីបលោក Badr Abdelati ថាខ្ញុំគិតថាមានកិច្ចព្រមព្រៀងមួយដែលមាន18កថាខណ្ឌ15កថាខណ្ឌនៃកថាខណ្ឌទាំងនោះត្រូវបានព្រមព្រៀងគ្នាក៏ប៉ុន្តែបញ្ហាដែលនៅសេសសល់ចាំបាច់ត្រូវតែដោះស្រាយលោក Abdel Lati បានប្រាប់ពួកអ្នកយកព័ត៌មានតាមរយៈអ្នកបកប្រែថាក្រុមហាម៉ាស់បានបញ្ជាក់នៅការតាំងចិត្តដល់ពេញទំហឹងរបស់ខ្លួនដល់កិច្ចព្រមព្រៀងឈប់បាញ់គ្នាដែលបានធ្វើឡើងនៅថ្ងៃទី27ខែឧសភានិងការធ្វើវិសោធនកម្មដែលបានធ្វើឡើងនៅថ្ងៃទី2ខែកក្កដាកាលពីថ្ងៃពុធម្សិលមិញលោក Blinken និងលោក Abdel Lati បានធ្វើការចរចាដែលក្នុងនោះពួកអស់លោកបានពិភាក្សាពីតម្រូវការបន្ទាន់សម្រាប់ការជួបបាញ់គ្នាទាំងក្នុងតំបន់ហ្គាហ្សានិងនៅប្រទេសស៊ូដង់ខណៈស្ថិតក្នុងរដ្ឋធានីកែលោក Blinken ក៏បានធ្វើការចរចាជាមួយប្រធានាធិបតីអេស៊ីបលោក Abdel Fattah El-Sisi ផងដែរការចរចាអស់រាប់សិបខែរវាងពួកមន្ត្រីសហរដ្ឋអាមេរិកអេស៊ីបនិងកាតាដែលបានសម្របសម្រួលនៅមិនទាន់ធ្វើឲ្យមានកិច្ចព្រមព្រៀងសមរម្យមួយដល់អ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅឡើយទេការចរចាបានផ្តោតលើចំណុចសំខាន់មួយដែលរួមមានការឈប់បាញ់គ្នា
ហើយនឹងការដោះលែងចំណាប់ខ្មាំងដែលត្រូវបានឃុំឃាំងដោយពួកសកម្មប្រយុទ្ធហាម៉ាស់នៅក្នុងតំបន់កាហ្សាសហរដ្ឋអាមេរិកមិនបានផ្តល់ពេលវេលាសម្រាប់សំណើមួយដែលត្រូវពិនិត្យមើលឡើងវិញថ្វីបើពួកមន្ត្រីបាននិយាយថាសំណើនោះនឹងត្រូវបានបង្ហាញនៅពេលឆាប់ៗនេះសហរដ្ឋអាមេរិកនឹងបន្តធ្វើការជាមួយប្រទេសនានាក្នុងតំបន់ជាពិសេសអេស៊ីបនិងកាតាចំពោះខ្លឹមសារនៃសំណើនោះដើម្បីធ្វើឲ្យប្រាកដថាវាអាចនាំឲ្យអ៊ីស្រាអែលនិងក្រុមហាម៉ាស់ឈានដល់កិច្ចព្រមព្រៀងផ្តាច់ព្រាត់មួយនេះបើតាមក្រសួងការបរទេសសហរដ្ឋអាមេរិកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានត្រឡប់ទៅធ្វើយុទ្ធនាការឃោសនាបោះឆ្នោតឡើងវិញកាលពីថ្ងៃអង្គារជាលើកដំបូងចាប់តាំងពីអ្វីដែលទំនងជាការប៉ុនប៉ងធ្វើឃាតលោកជាលើកទី2កាលពីថ្ងៃអាទិត្យកន្លងទៅនេះគណៈក្រុមអ្នកស៊ើបអង្កេតខិតខំស្វែងរកបន្ថែមទៀតអំពីជនសង្ស័យដែលកំពុងជាប់ឃុំក្រៅពីការរៀបចំពិធីវេទិកាមហាជន Town Hall លោកត្រាំថ្លែងប្រាប់ទូរទស្សន៍ Fox News ថាក្រុមកងការពារសម្ងាត់ Secret Service របស់លោកនឹងត្រូវបន្ថែមបុគ្គលិកកាសែត The New York Times បានរាយការណ៍កាលពីថ្ងៃអង្គារថាលោក Ronald Rowe ប្រធានស្ដីទីនៃកងការពារសម្ងាត់បានជួបលោកត្រាំកាលពីថ្ងៃច័ន្ទហើយបានប្រាប់លោកថាគេចាំបាច់ត្រូវមានការរៀបចំរចនាសម្ព័ន្ធសន្តិសុខថ្មីបន្ថែមទៀតដើម្បីអាចឲ្យលោកត្រាំអាចបន្តលេងវាយកូនហ្គោលបានជនសង្ស័យលោក Ryan Wesley Ruth ដែលត្រូវបានចាប់ខ្លួនក្រោយពីរត់គេចខ្លួនពីទីលានវាយកូនហ្គោលរបស់លោកត្រាំនៅក្រុង West Palm Beach រដ្ឋ Florida បានបង្ហាញខ្លួនលើកជាលើកដំបូងនៅតុលាការកាលពីថ្ងៃច័ន្ទហើយត្រូវបានចោទពីបទកាន់កាប់អាវុធក្នុងនាមជាអគ្គរដ្ឋជននិងបទកាន់កាប់អាវុធដែលលេខសម្គាល់ត្រូវបានលុបចោលក្រុមមន្ត្រីនិយាយថាទិន្នន័យពីទូរស័ព្ទដៃនៃលោក Ruth បង្ហាញថាលោកបានរងចាំដល់ទៅ12ម៉ោងនៅទីតាំងវាយកូនហ្គោលដោយបានលាក់ខ្លួននៅក្នុងកំពតនៅខាងក្រៅទីលាននោះការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនកាលពីថ្ងៃពុធបានបណ្ដាលឲ្យមានអគ្គីភ័យដ៏ធំមួយហើយបានបង្ខំឲ្យមានការជម្លៀសមួយផ្នែកនៅក្នុងតំបន់ធ្វើរបស់រុស្ស៊ីការវាយប្រហារបានកើតមានឡើងនៅក្នុងទីក្រុងតូរ៉ូផេតស៍ដោយប្រភពសន្តិសុខអ៊ុយក្រែននិយាយថាដ្រូនបានបំផ្លាញឃ្លាំងអាវុធរុស្ស៊ីដែលផ្ទុកកាំជ្រួចមីស៊ីលនិងកាំភ្លើងធំលោក Igor Rodenya អភិបាលតំបន់ធ្វើបានមិនបានបញ្ជាក់ទីកន្លែងនៃអគ្គីភ័យនោះទេក៏ប៉ុន្តែបាននិយាយនៅលើ Telegram ថាស្ថានភាពនោះបានស្ថិតក្រោមការគ្រប់គ្រងក្រសួងការពារជាតិរុស្ស៊ីបានបញ្ជាក់កាលពីថ្ងៃពុធថាខ្លួនបានកំទេចដ្រូនអ៊ុយក្រែន54គ្រឿងក្នុងរយៈពេលមួយយប់រួមមាន27គ្រឿងនៅលើតំបន់ Kerch 16គ្រឿងនៅលើតំបន់ Bryansk 7គ្រឿងនៅលើតំបន់ Smolensk 3គ្រឿងនៅលើតំបន់ Belgorod និង1គ្រឿងនៅលើតំបន់ Oryol ពួកមន្ត្រីនៅក្នុងតំបន់ទាំងនោះមិនបានរាយការណ៍ពីការខូចខាតមនុស្សស្លាប់និងអ្នករងរបួសទេអ៊ុយក្រែនបានវាយប្រហារម្ដងទៀតនៅតំបន់ព្រំដែនដូចជាតំបន់ Bryansk Kerch និង Belgorod ការវាយប្រហារលើតំបន់ធ្វើដែលស្ថិតនៅចម្ងាយប្រហែល500គីឡូម៉ែត្រពីព្រំដែនមិនមែនជាការធម្មតាទេក៏ប៉ុន្តែវាជាឧទាហរណ៍មួយនៃអ្វីដែលពួកមន្ត្រីអ៊ុយក្រែនបាននិយាយម្ដងហើយម្ដងទៀតថាពួកគេចង់ធ្វើដូច្នេះដើម្បីវាយប្រហារហេដ្ឋារចនាសម្ព័ន្ធយោធារុស្ស៊ីដែលត្រូវបានប្រើប្រាស់ដើម្បីវាយប្រហារអ៊ុយក្រែនយោធាអ៊ុយក្រែនបាននិយាយកាលពីថ្ងៃពុធថាការវាយប្រហាររយៈពេលមួយយប់នៅពេលថ្មីៗនេះរបស់រុស្ស៊ីរួមមានកាំជ្រួចមីស៊ីលនាំផ្លូវ3គ្រឿងនិងចំនួនដ្រូន52គ្រឿងយោធាបាននិយាយទៀតថា
ប្រព័ន្ធការពារដែនអាកាសអ៊ុយក្រែនបានបាញ់ទម្លាក់ដ្រូនចំនួន46គ្រឿងនៃដ្រូនទាំងអស់52គ្រឿងដោយការបាញ់ស្ទាក់បានធ្វើឡើងនៅលើតំបន់ Cherkasy, Kherson, Kirovohrad, Kiev, Mykolaiv, Poltava, Sumy និងតំបន់ Vinnytsia ប្រិយមិត្តទីមេត្រីព័ត៌មានអន្តរជាតិលើកទី1នៅពេលនេះចាប់តែប៉ុណ្ណេះសិនសូមប្រិយមិត្តរងចាំស្ដាប់ព័ត៌មានអន្តរជាតិបញ្ចប់នៅពេលបន្តិចទៀតនេះនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីគណៈដែលគម្លាត Gender កាន់តែធំតើស្ត្រីនឹងជំរុញឲ្យអ្នកស្រី Harris ទទួលជ័យជំនះឬទេរុស្ស៊ីនិងអ៊ីរ៉ង់កំពុងព្យាយាមតាក់និងបង្វែរចិត្តអ្នកបោះឆ្នោតអាមេរិកគ្រួសារសកម្មជនបរិស្ថានថាមន្ត្រីពន្ធនាគារខេត្តពោធិ៍សាត់មិនឲ្យយកសៀវភៅនិងប៊ិចឲ្យអ្នកជាប់ឃុំលោកដានៀងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការប្រកួតតំណែងប្រធានាធិបតីសហរដ្ឋអាមេរិករវាងអ្នកស្រី Kamala Harris និងលោក Donald Trump នៅតែមានភាពប្រកៀកប្រកិតគ្នាតែអ្នកស្រី Harris បាននាំមុខលោក Trump ក្នុងក្រុមអ្នកបោះឆ្នោតស្ត្រីដែលបានបោះឆ្នោតច្រើនជាងបុរសអ្នកស្រី Dora McCoo ជួនសេចក្តីរាយការណ៍លំអិតពីការជួយចូលរួមការប្រកួតយឺតរបស់អ្នកស្រី Harris ដែលបានបង្ហាញគម្លាត Gender ក្នុងបកនយោបាយកញ្ញាទុំមលីជួនសេចក្តីប្រែសម្រួលដូចតទៅតាំងពីឆ្នាំ1984ស្ត្រីច្រើនជាងបុរសបានបោះឆ្នោតក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកហើយពួកគេភាគច្រើនបោះឆ្នោតឲ្យគណៈបកប្រជាធិបតេយ្យជាងគណៈបកសាធារណរដ្ឋការចូលរួមប្រកួតភ្លាមៗរបស់អនុប្រធានាធិបតីអ្នកស្រី Kamala Harris បន្ទាប់ពីការដកខ្លួនចេញពីការប្រកួតរបស់ប្រធានាធិបតីលោក Joe Biden កាលពីខែកក្កដាកាន់តែជំរុញទឹកចិត្តក្រុមអ្នកបោះឆ្នោតនេះយើងបានឃើញការផ្លាស់ប្ដូរដ៏សំខាន់ក្នុងចំណោមប្រជាសាស្ត្រផ្សេងៗគ្នាប៉ុន្តែក្នុងចំណោមស្ត្រីពេលនេះច្បាស់ថានឹងបោះឆ្នោតឲ្យបកប្រជាធិបតេយ្យជាងពេលលោក Biden ប្រកួតការបោះឆ្នោតឆ្នាំនេះស្ត្រីម្នាក់ក្នុងចំណោម5នាក់និយាយថាសិទ្ធិរំលូតកូនជាបញ្ហាចម្បងរបស់ពួកគេកាលពីឆ្នាំ2022ចៅក្រមតុលាការកំពូលដែលលោក Donald Trump ជាប្រធានាធិបតីពេលនោះបានលុបសិទ្ធិរដ្ឋធម្មនុញ្ញក្នុងការរំលូតកូនលោក Trump ចង់ឲ្យរដ្ឋនីមួយៗសម្រេចច្បាប់រំលូតកូនអ្នកស្រី Harris ចង់ឲ្យច្បាប់រដ្ឋាភិបាលសហព័ន្ធការពារសេរីភាពសិទ្ធិបន្តពូជទូទាំងប្រទេសដូច្នេះហើយទើបអ្នកបោះឆ្នោតទាំងនេះនិយាយថាពួកគេគាំទ្រអ្នកស្រី Harris អ្នកនាង Chloe Longmire អ្នកបោះឆ្នោតនៅរដ្ឋ Wisconsin និយាយថាអ្នកស្រីកំពុងព្យាយាមបង្កើតពិភពលោកមួយដែលអ្នករាល់គ្នាមានសិទ្ធិលើការសម្រេចចិត្តលើខ្លួនប្រាណនិងជម្រើសរបស់ពួកគេនោះគឺសិទ្ធិស្ត្រីអ្នកនាង Leticia Gulen អ្នកបោះឆ្នោតរដ្ឋ Arizona និយាយថាខ្ញុំចូលចិត្តសារដែលថាអ្នកស្រីគឺសម្រាប់ពលរដ្ឋក្នុងវណ្ណៈកណ្ដាលខ្ញុំនៅក្នុងវណ្ណៈកណ្ដាលហើយនឹងចូលចិត្តច្បាប់ពីសិទ្ធិស្ត្រីក្នុងចំណោមអ្នកបោះឆ្នោតស្ត្រីការបោះឆ្នោតចុងក្រោយបង្ហាញថាអ្នកស្រី Harris នាំមុខលោក Trump ពី9ទៅ13ពិន្ទុ She gained a lot of younger women who independence អ្នកស្រីទទួលបានសម្លេងពីស្ត្រីវ័យក្មេងដែលឯករាជ្យក្រោមអាយុ50ឆ្នាំពួកគេភាគច្រើនមានអាយុក្រោម40ឆ្នាំដែលរំភើបនឹងបេក្ខភាពរបស់អ្នកស្រីBlack women are a lot more likely to vote for Harris. ស្ត្រីជនជាតិស្បែកខ្មៅនិងជនជាតិអេស្ប៉ាញភាគច្រើននឹងបោះឆ្នោតឲ្យអ្នកស្រី Harris. ដោយដែលយើងបានឃើញហើយអ្នកស្រីធ្វើបានល្អនៅក្នុងក្រុមប្រជាសាស្ត្រនេះនិងក្រុមប្រជាសាស្ត្រដែលមានការអប់រំ. ការផ្លាស់ប្ដូរគឺចេញពីពួកគេ.
លោក T Stanley អ្នកបោះឆ្នោតរដ្ឋ Georgia និយាយថាទីមួយនោះគឺបេក្ខភាពរបស់អ្នកស្រីពិតជាគួរបារម្ភណាស់ដោយសារអ្នកស្រីមិនបានត្រៀមខ្លួនជាប្រធានាធិបតីទេលោក Alec Lastic អ្នកបោះឆ្នោត Montana និយាយថាភ្លាមភ្លាមសពតែអ្នកស្រីជាបេក្ខភាពរបស់បកប្រជាធិបតីនៅពេលដែលអ្នកស្រីនឹងមិនត្រូវបានតែងតាំងទេពីដំបូងអ្នកស្រីចេញមុខភ្លាមភ្លាមដោយភាកផាលគម្លាត gender នៅតែមានរវាងក្រុមអ្នកបោះឆ្នោតវ័យក្មេងចំនួន Gen Z ដែលភាគច្រើនជាបុរសក្រោមអាយុ27ឆ្នាំហើយពេញចិត្តលោកត្រាំជាងនេះបើយោងតាមអ្នករៀបចំការបោះឆ្នោតលោក David McLennan There has been an increase មានកំណើនការគាំទ្រពីបុរស Gen Z បែបអួតអាងនិងបែបមិនគោរពលោក McLennan និយាយថាបុរសវ័យក្មេងទាំងនេះចូលរួមយល់ដឹងពីនយោបាយដោយប្រភពតាមអ៊ីនធឺណិតដែលពួកគេជារឿយៗបានឃើញនឹងលើគំនិតអវិជ្ជមានពីមេដឹកនាំជាស្ត្រីSo they believe that women can't make the Okay, ជឿថាស្ត្រីមិនអាចធ្វើការសម្រេចចិត្តធំធំបើសិនជាសហរដ្ឋអាមេរិកនឹងត្រូវធ្វើសង្គ្រាមឬប្រឈមនឹងវិបត្តិអន្តរជាតិពួកគេមិនជឿថាស្ត្រីមានសមត្ថភាពស្វិតស្វាញដើម្បីការងារសម្រេចចិត្តពិបាកពិបាកស្ត្រីស្បែកសជាកន្លឹះសំខាន់សម្រាប់ជ័យជំនះរបស់លោកត្រាំកាលពីឆ្នាំ2016លោកក៏បានឈ្នះស្ត្រីស្បែកសភាគច្រើនក្នុងឆ្នាំ2020ដែរក្នុងការប្រកួតនេះការបោះឆ្នោតចុងក្រោយបង្ហាញថាអ្នកស្រី Harris និងលោកត្រាំស្មើគ្នាក្នុងចំណោមស្ត្រីស្បែកសពីរដ្ឋធានី Washington ខ្ញុំទុំម៉ាលី VOA សួស្តីអលូណេតនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍នឹងថ្មីថ្មីពី VOA តាមបណ្ដាញសង្គម X VOA នាំមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់សំខាន់ជាវីដេអូឯកសារវីដេអូខ្លីៗគម្រោងរូបភាពក្រាហ្វិកពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមអលូណេតនាងចូលទៅកាន់អាសយដ្ឋាន x.com/voa-khmer រួចចុចពាក្យ follow សូមអរគុណសត្រូវរបស់អាមេរិកកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងជាឥទ្ធិពលដល់លទ្ធផលការបោះឆ្នោតប្រធានាធិបតីអាមេរិកនិងការប្រជែងសន្លឹកឆ្នោតអ្នកឆ្លើយឆ្លងព័ត៌មានសន្តិសុខជាតិរបស់ VOA លោក Jeff Sheldon រាយការណ៍អំពីការពង្រីកឥទ្ធិពលប្រតិបត្តិការស្មុគស្មាញលើអ្នកបោះឆ្នោតនៅសហរដ្ឋអាមេរិកលោកពិនស៊ីសវណ្ណជួនសេចក្តីប្រែសម្រួលដូចតទៅការប្រកួតប្រជែងប្រធានាធិបតីអាមេរិកកំពុងមានការជំរុញយកឈ្នះពេញទំហឹងបេក្ខជនប្រធានាធិបតីគណៈបកសាធារណរដ្ឋលោក Donald Trump ថ្លែងថាយើងនឹងសង្គ្រោះសេដ្ឋកិច្ចយើងនឹងសង្គ្រោះវណ្ណៈកណ្ដាលអ្នកស្រី Kamala Harris បេក្ខនារីប្រធានាធិបតីបកប្រជាធិបតេយ្យថ្លែងថាដល់ពេលបើកទំព័រថ្មីហើយប៉ុន្តែមន្ត្រីអាមេរិកថាការប្រកួតប្រជែងនេះមានរុស្ស៊ីចូលរួមលោក Merrick Garland រដ្ឋមន្ត្រីយុទ្ធសាស្ត្រសហរដ្ឋអាមេរិកថ្លែងថាPresident Vladimir Putin មជ្ឈដ្ឋានផ្ទៃក្នុងរបស់លោកប្រធានាធិបតី Vladimir Putin រួមមានលោក Sergey Kiryenko បានណែនាំឲ្យក្រុមហ៊ុនទំនាក់ទំនងសាធារណៈរុស្ស៊ីផ្សព្វផ្សាយព័ត៌មានមិនពិតឧបត្ថម្ភដោយរដ្ឋជាផ្នែកនៃកម្មវិធីដើម្បីជះឥទ្ធិពលដល់អ្នកបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2024បើតាមការចាត់ប្រកាសរបស់អាមេរិកផ្នែកមួយនៃផែនការនេះរួមមានការបន្លំជាគេហទំព័រព័ត៌មានរាប់សិបជះឥទ្ធិពលលើការពិចារណារបស់អ្នកបោះឆ្នោតអាមេរិកអំពីបញ្ហាសំខាន់ផ្នែកមួយទៀតពាក់ព័ន្ធនឹងប្រព័ន្ធផ្សព្វផ្សាយ RT គាំទ្រដោយរដ្ឋរុស្ស៊ីត្រូវបានចាត់ប្រកាសពីបាក់ផ្ដោតលើជិត10លានដុល្លារឲ្យក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកលោក Matthew Miller អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកថ្លែងថា To pay unwitting Americans គេចំណាយលុយរាប់លានដុល្លារឲ្យជនជាតិអាមេរិកដែលមិនដឹងខ្លួនផ្សព្វផ្សាយសាររបស់វិមានក្រឹមឡាំងជាឥទ្ធិពលលើការបោះឆ្នោតអាមេរិកនិងបំផ្លាញប្រជាធិបតេយ្យរុស្ស៊ីបានបដិសេធការចាត់ប្រកាសនេះនៅសេម៉ារីសាខារវ៉ាអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីថ្លែងថា
здесь и русофобия, здесь и нападение на свободу. នេះជាអារម្មណ៍ខ្លាចរុស្ស៊ីជាការវាប្រហារសេរីភាពបញ្ចេញមតិជាការរើសអើងហើយវាជាល្បិចដ៏កខ្វក់បំផុតរបស់សហរដ្ឋអាមេរិកនិងជាការប្រើអបាយកលជ្រៅអំឡុងពេលបោះឆ្នោតមន្ត្រីអាមេរិកថាការបដិសេធបែបនេះគួរឲ្យអស់សំណើចការវិដំឡៃស៊ើបការសង្កាត់ដែលផ្សព្វផ្សាយនៅដើមខែនេះថារុស្ស៊ីជាប្រទេសមានឥទ្ធិពលកម្រិតខ្ពស់សកម្មបំផុតចំពោះការបោះឆ្នោតនេះពេលខាងមុខដោយមានបំណងបង្កើនឱកាសរបស់អតីតប្រធានាធិបតីលោកដូណាល់ត្រាំហើយបន្ទាប់មកគឺអ៊ីរ៉ង់លោកមារីកាឡិនរដ្ឋមន្ត្រីយុទ្ធសាស្ត្រសហរដ្ឋអាមេរិកថ្លែងថា We have observed increasingly aggressive យើងបានសង្កេតឃើញសកម្មភាពរបស់អ៊ីរ៉ង់កាន់តែកខ្លឿនអំឡុងពេលបោះឆ្នោតនេះនោះរួមមានសកម្មភាពថ្មីថ្មីដោយប្រទេសអ៊ីរ៉ង់លើយុទ្ធនាការរបស់អតីតប្រធានាធិបតីលោកត្រាំនិងជាវៀងលទ្ធផលឆ្នោតដែលអ៊ីរ៉ង់ចាត់ទុកថាប្រឆាំងប្រយោជន៍របស់ខ្លួនមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកថាប្រទេសចិនក៏កំពុងធ្វើយុទ្ធនាការប្រព័ន្ធផ្សព្វផ្សាយសង្គមខ្នាតតូចធ្វើឲ្យប៉ះពាល់ដល់បេក្ខជនដែលចិនគេថាជាអរិភាពចំពោះរដ្ឋាភិបាលក្រុងប៉េកាំងប៉ុន្តែសំណួរថាតើការរៀបរៀងសហរដ្ឋអាមេរិកមានលទ្ធផលឬអត់អ្នកស្រី Margaret Taleb នៃសាកលវិទ្យាល័យ Syracuse ថ្លែងថា I don't think so ខ្ញុំមិនគិតថារហូតមកដល់ពេលនេះរឿងនេះបានក្លាយជាបញ្ហាកំពូលដែលអ្នកបោះឆ្នោតអាមេរិកភាគច្រើនកំពុងតាមដានប៉ុន្តែវាពិតជាសំខាន់សម្រាប់អ្នកបោះឆ្នោតយល់ពីអ្វីដែលកំពុងកើតឡើងនិងរបៀបដែលពួកគេអាចជាកូនអុកនោះដូច្នេះជួនជាតិអាមេរិកមានរឿងច្រើនត្រូវគិតនៅពេលត្រៀមទៅបោះឆ្នោតពីទីក្រុង Lowell Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA សួស្តីអស់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីពី VOA តាមបណ្ដាញសង្គម X VOA នាំមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់ៗក្នុងទម្រង់នានារួមមានសេចក្តីរាយការណ៍ជាវីដេអូវីដេអូឯកសារវីដេអូខ្លីៗកម្រងរូបភាពក្រាហ្វិកពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់ៗដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមលោកអ្នកនាងចូលទៅកាន់អាសយដ្ឋាន x.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណក្រោយសាលាដំបងរាជធានីភ្នំពេញផ្ដល់ទាទោសក្រុមសកម្មជនមេដាធម្មជាតិឲ្យជាប់ពន្ធនាគារពី6ឆ្នាំទៅ8ឆ្នាំពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់និងដាក់ឃុំពួកគេនៅពន្ធនាគារតាមបណ្ដាខេត្តផ្សេងៗគ្នាក្រុមគ្រួសារសកម្មជនម្នាក់ថាមន្ត្រីពន្ធនាគារខេត្តពោធិ៍សាត់មិនអនុញ្ញាតឲ្យយកសៀវភៅនិងប៊ិចទៅឲ្យសាច់ញាតិដែលកំពុងជាប់ឃុំមន្ត្រីសង្គមស៊ីវិលថាអ្នកជាប់ឃុំបាត់បង់តែសិទ្ធិដើរហើរប៉ុណ្ណោះចំណែកសិទ្ធិសេរីភាពផ្សេងទៀតដូចជាការសិក្សារៀនសូត្រមិនមានការហាមឃាត់ឡើយលោកលាស់លិបលិបរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសច្ញាសកម្មជនបរិស្ថានលើកឡើងថាមន្ត្រីពន្ធនាគារខេត្តពោធិ៍សាត់មិនអនុញ្ញាតឲ្យក្រុមគ្រួសារយកសិភើនឹងបិទឲ្យកញ្ញាភុនខារៈស្មីដើម្បីប្រើប្រាស់ក្នុងពន្ធនាគារកញ្ញាភុនខារៈស្មីគឺជាសកម្មជនបរិស្ថានរបស់ចលនាមេដាធម្មជាតិម្នាក់ក្នុងចំណោម10នាក់ដែលត្រូវបានសាលាដំបងរាជធានីភ្នំពេញផ្តន្ទាទោសជាប់ពន្ធនាគារពី6ឆ្នាំទៅ8ឆ្នាំពីបទប្រមាថព្រះមហាក្សត្រនៅរោងកំណត់ក្បត់កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024ដែលក្នុងនោះមនុស្ស5នាក់ត្រូវបានចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារចំនួន5ខុសខុសគ្នាដែលកញ្ញាភុនខារៈស្មីត្រូវឃុំនៅពន្ធនាគារខេត្តពោធិ៍សាត់បងប្រុសរបស់កញ្ញាភុនខារៈស្មីគឺលោកភុនពុទ្ធិរិទ្ធអាយុ32ឆ្នាំប្រាប់ VOA នៅថ្ងៃពុធនេះថាបន្ទាប់ពីប្អូនស្រីរបស់លោកចាប់ពន្ធនាគារតាំងពីដើមខែកក្កដាមកមន្ត្រីពន្ធនាគារខេត្តពោធិ៍សាត់អនុញ្ញាតឲ្យក្រុមគ្រួសារយកសម្ភារៈហូបចុកផ្សេងផ្សេងឲ្យដាក់ស្មីបានប៉ុន្តែមិនអនុញ្ញាតឲ្យផ្ដល់សម្ភារៈដូចជាសៀវភៅប៊ិចឬខ្មៅដៃសម្ភារៈផ្សេងៗគឺបានទាំងអស់លើកលែងតែសៀវភៅទៅសេខ្មៅដៃបិទ
សំបីថា color សម្រាប់ផាត់ខ្ញុំទិញសភៅដែលមានសម្រាប់ផាត់ពណ៌អញ្ចឹងណាអញ្ចឹងយើងយក color ទៀន color អីផ្សេងផ្សេងកុំឲ្យគាត់ stress ហ្នឹងក៏គេណឲ្យទៅអ្វីដែលអាចគូបានគូវាបានលោកបានថែមថារហូតមកដល់ពេលនេះមន្ត្រីពន្ធនាគារខេត្តពោធិ៍សាត់នៅតែមិនអនុញ្ញាតឲ្យក្រុមគ្រួសារយកសម្ភារៈដែលអាចចោះសេឬគូវាសទាំងនោះឲ្យរកស្មីដដែលគឺគេនៅតែអត់ឲ្យយកចូលគេទៅគេអត់មានហាមទេគាត់ថាពេលយើងដាក់ទៅគេឲ្យយើងយកមកវិញលោកភុនពុទ្ធិរដ្ឋបានថែមថាកញ្ញាភុនកែរស្មីបានផ្ដាំលោកឲ្យសំណុំពរទៅអង្គការសង្គមស៊ីវិលទាំងជាតិនិងអន្តរជាតិអង្គការសហប្រជាជាតិនិងស្ថានទូតដែលមានមូលដ្ឋានក្នុងប្រទេសកម្ពុជាចុះទៅសួរសុខទុក្ខនាងនិងសកម្មជនផ្សេងទៀតដើម្បីដឹងពីស្ថានភាពរស់នៅជាក់ស្ដែងក្នុងពន្ធនាគារនិងដើម្បីឲ្យមន្ត្រីពន្ធនាគារផ្ដល់សិទ្ធិពេញលេញដល់ពួកគេលោកភុនពុទ្ធិរដ្ឋក៏បានសំណុំពរទៅតុលាការឲ្យដោះលែងប្អូនស្រីរបស់លោកឲ្យមានសេរីភាពព្រោះលោកថាកញ្ញាភុនកែរស្មីមិនបានប្រព្រឹត្តខុសច្បាប់ឡើយVOA មិនតន់ឲ្យសុំការថាអធិប្បាយពីលោកអ៊ីសំអុលប្រធានពន្ធនាគារខេត្តពោធិ៍សាត់បានណឡើយទេអ្នកនាំពាក្យនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកណូតសាវណ្ណាប្រាប់ VOA ថាពន្ធនាគារមិនមានបទបញ្ជាផ្ទៃក្នុងហាមឃាត់សម្ភារៈទាំងនោះទេប៉ុន្តែលោកថាករណីមួយនេះលោកមិនតន់ដឹងច្បាស់ណាស់ឡើយទេបទបញ្ជាផ្ទៃក្នុងយើងអត់ហាមទេរបស់ហ្នឹងលោកណុតសាវណ្ណាបន្ថែមថាការយកបេតឬក្រដាសផ្ដល់ឲ្យសាច់ញាតិចប់ខំហាក់បីដូចជាចម្លែកទៅមន្ត្រីពន្ធនាគារយល់ថាមិនចាំបាច់ក៏ប្រកាសសំភារៈទាំងនោះឲ្យក្រុមគ្រួសារវិញបើមិនដែរតែយើងយកពីក្រៅមកបើម្ហូបអាហារឬឆ្នាំអង្គើអីអានឹងយើងអនុញ្ញាតបើដាក់បេតក្រដាសអីដូចជាចម្លែកចឹងទៅបើជាមន្ត្រីគាត់គិតថាវាមិនចាំបាច់គាត់ពុលឲ្យវិញទៅណាកញ្ញាភុនកែរស្មីក៏ជាសកម្មជនបរិស្ថានម្នាក់របស់ចលនាមេដាធម្មជាតិចំនួន5នាក់ផ្សេងទៀតដែលធ្លាប់ចប់ខំកាលពីដើមឆ្នាំ2020មួយក្រោយចេញពីពន្ធនាគារពួកគេបានសរសេរសៀវភៅរួមគ្នាមួយក្បាលមានចំណងជើងថាមនុស្សដែលគេយកទៅកែប្រែសៀវភៅមានកម្រាស់ជាង300ទំព័របង្ហាញអំពីរឿងរ៉ាវនៃការចាប់ខ្លួននិងបទពិសោធន៍របស់ពួកគេពេលស្ថិតក្នុងពន្ធនាគារលោកអមសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលើកឡើងថាប្រសិនបើមន្ត្រីពន្ធនាគារហាមឃាត់មិនឲ្យយកសម្ភារៈសិក្សាដូចជាសៀវភៅប៊ិចទៅឲ្យអ្នកជាប់ឃុំក្នុងពន្ធនាគារនោះគឺជាការរំលោភសិទ្ធិរបស់អ្នកជាប់ឃុំដោយសារពួកគេក៏មានសិទ្ធិរៀនសូត្រដោយមនុស្សទូទៅដែរលោកថាករណីបែបនេះមិនគួរកើតមាននោះទេអ្នកជាប់ឃុំក៏ខុសទៅតែមួយនេះគឺសិទ្ធិតែតឡាការប្រកាសបោកគេថាគឺសិទ្ធិតែជាបង្ការដែរហើយចំពោះប្រតិភពដែលគ្មានដកហូតដល់តឡាការឬក៏ជាសិទ្ធិពលរដ្ឋប្រទេសជាតិដែរសកម្មជនចលនាមេដាធម្មជាតិផ្សេងទៀតដែលកំពុងត្រូវបានឃុំខ្លួននៅពន្ធនាគារផ្សេងផ្សេងគ្នារួមមានលោកធនរដ្ឋាជាប់ឃុំនៅមណ្ឌលអប់រំកាយប្រែទី3ក្នុងខេត្តត្បូងឃ្មុំលោកលីចន្ទរាវុធជាប់ឃុំនៅពន្ធនាគារខេត្តកណ្ដាលលោកយឹមលៀងហ៊ីជាប់ឃុំនៅពន្ធនាគារខេត្តកំពង់ស្ពឺនិងកញ្ញាលងគុនធាជាប់ឃុំនៅពន្ធនាគារខេត្តព្រះវិហារអង្គការលីកាដូបានចាត់ទុកការបញ្ជូនខ្លួនពួកគេទៅកាន់ពន្ធនាគារឆ្ងាយពីក្រុមគ្រួសារនិងមេធាវីបែបនេះថាជាការរំលោភបំពានសិទ្ធិជនជាប់ឃុំនេះបើតាមការចេញផ្សាយលើគេហទំព័ររបស់អង្គការមួយនេះកាលពីថ្ងៃទី3ខែកក្កដាគិតចាប់តាំងពីថ្ងៃចាប់ខ្លួនសកម្មជនបរិស្ថានទាំងនោះជាប់ក្នុងពន្ធនាគារអស់ជាង2ខែមកហើយគណៈក្រុមប្រឹក្សារបស់ពួកគេទៅទួយឲ្យមានការដោះលែងនិងស្នើឲ្យផ្ទៃសាច់ញាតិមកពន្ធនាគារព្រៃសរឬមណ្ឌលអប់រំកែប្រែមើលពីវិញដើម្បីងាយស្រួលសួរសុខទុក្ខអ្នកស្រីគង់ម៉ាណិតម្ដាយរបស់កញ្ញាភុនកែរស្មីប្រាប់វាថាខ្ញុំថាគេទៅទីតាំងឲ្យគាត់មកនៅកន្លែងមកនៅខ្ញុំពេញចិត្តបងប្អូនចិត្តសាច់ញាតិចិត្តមិត្តភក្តិ
្រួតឬធ្វើទៅក៏ស្ទើរក៏ຕົកទៅរបស់របរញ៉ាំទៅអ្នកស្រីនៅតែចាត់ទុកថាសកម្មភាពរបស់កូនស្រីដែលការពារបរិស្ថានគឺជារឿងត្រឹមត្រូវខ្ញុំគិតថាគាត់ធ្វើត្រូវថាគាត់មានខុសគាត់ធ្វើការងារសង្គមគាត់ឆ្លៃសង្គមឆ្លៃការងារបរិស្ថានខ្ញុំជាម្ដាយខ្ញុំគ្រប់គ្រងកូនដែរបើកូនធ្វើល្អខ្ញុំក៏គ្រប់គ្រងកូនល្អរបស់គាត់គាត់ធ្វើខុសទៅខ្ញុំមិនអីទេចំណែកអ្នកស្រីបរិស្មីភរិយារបស់លោកធុនរដ្ឋាក៏ចង់ឲ្យមានការផ្លាស់ប្ដូរស្វាមីរបស់អ្នកស្រីដែលត្រូវបានឃុំនៅមណ្ឌលអប់រំការប្រៃទី3ខេត្តត្បូងឃ្មុំមកឃុំនៅពន្ធនាគារព្រៃសរវិញបើទោះបីជានៅតពាំងថ្លង់មានបរិយាកាសល្អក៏ពិតមែនជាងនឹងពេញប៉ុន្តែខ្ញុំក៏ចង់ឲ្យស្វាមីរបស់ខ្ញុំនឹងផ្លាស់មកនៅពេញដែរព្រោះអីដើម្បីងាយស្រួលក្នុងការខ្ញុំទៅសួរសុខទុក្ខហើយគាត់ក៏មានភាពកក់ក្ដៅដែរនៅពេលប្រពន្ធបានទៅសួរសុខទុក្ខគាត់ញឹកញាប់ចំណែកភរិយារបស់លោកយឹមលៀងហ៊ីគឺអ្នកស្រីហុកស្រីម៉ៅនៅតែតន្ទឹងរង់ចាំយុត្តិធម៌សម្រាប់សកលជនចលនាមេដាធម្មជាតិមែនទេខ្ញុំចង់ឃើញយុត្តិធម៌សម្រាប់ពួកគាត់បើត្រឹមនេះចង់និយាយថាតឡាការកាត់ក្តីត្រឹមនេះអត់ទាន់បានយុត្តិធម៌អញ្ចឹងខ្ញុំនៅតែទាមទារចង់បានយុត្តិធម៌សម្រាប់ពួកគាត់ទាំង4ទាំង5នាក់នឹងអញ្ចឹងណាបងលោកនុតសាវណ្ណាអ្នកនាំពាក្យនៃអគ្គនាយកដ្ឋានពន្ធនាគារបញ្ជាក់ថាការផ្ទេរអ្នកចាប់ឃុំទៅទីតាំងផ្សេងបានលុះត្រាតែមេធាវីការពារក្តីស្នើសុំការអនុញ្ញាតពីចៅក្រមស៊ើបសួររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លៀបលៀប VOA អរលោកដែលស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 សូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិបញ្ចប់នាវាផ្ទុកជនហោះចិនបានចូលក្នុងផ្ទៃទឹករបស់ជប៉ុនជាលើកទី1កាលពីថ្ងៃពុធដែលនេះជាសកម្មភាពយោធាចុងក្រោយក្នុងចំណោមសកម្មភាពយោធាជាបន្តបន្ទាប់នៅពេលថ្មីថ្មីនេះដែលបានបង្កើនភាពតានតឹងរវាងប្រទេសជិតខាងទាំងពីរនេះបើតាមក្រសួងការពារជាតិជប៉ុននាវាផ្ទុកជនហោះដែលអមដោយនាវាចម្បាំង2គ្រឿងបានបើកនៅចន្លោះកោះ Yonaguni និងកោះ Ariomote ភាគខាងត្បូងប្រទេសជប៉ុនដោយបានចូលក្នុងតំបន់ដែលលាតសន្ធឹងប្រវែង39គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់ខ្លួនជាទីកន្លែងដែលអង្គការសហប្រជាជាតិកំណត់ថាជប៉ុនអាចដាក់ការត្រួតត្រាបានអនុប្រធានខុទ្ទកាល័យរបស់ជប៉ុនលោក Hiroshi Moriya បាននិយាយថារដ្ឋាភិបាលក្រុងតូក្យូបានបញ្ជូនការព្រួយកង្វល់ដល់ធនធានរបស់ខ្លួនដល់រដ្ឋាភិបាលក្រុងប៉េកាំងដោយបានពណ៌នាថាឧបទ្ទវហេតុនេះជាការមិនអាចទទួលយកបានដាច់ខាតពីទស្សនវិជ្ជានៃបរិយាកាសសន្តិសុខរបស់ជប៉ុននិងតំបន់លោកមូរីយ៉ាបានប្រាប់សន្និសីទកាសែតថាយើងនឹងបន្តឃ្លាំមើលយ៉ាងដិតដល់ដល់សកម្មភាពរបស់នាវាចិននៅក្នុងផ្ទៃទឹកជុំវិញប្រទេសរបស់យើងហើយនឹងចាត់វិធានការទាំងអស់ទៅតាមលទ្ធភាពដែលអាចធ្វើបានដើម្បីប្រមូលព័ត៌មាននិងធ្វើការតាមឃ្លាំមើលជប៉ុនកាលពីខែមុនបានដាក់ការតវ៉ាប្រឆាំងជាមួយចិនបន្ទាប់ពីនាវាស្ទង់ទិន្នន័យមួយគ្រឿងរបស់ចិនបានចូលដែនទឹកជប៉ុនភ្លាមៗបន្ទាប់ពីការរំលោភដែនអាកាសមកនៅខែកក្កដានាវាចម្បាំងមួយគ្រឿងរបស់ជប៉ុនបានធ្វើការចូលដល់កម្រមួយក្នុងដែនទឹករបស់ចិននៅជិតកោះតៃវ៉ាន់នេះបើតាមបណ្ដាញព័ត៌មានរបស់ចិន
្រះមហាក្សត្រស៊ុលតានអ៊ីប្រាហាំនៃប្រទេសម៉ាឡេស៊ីនឹងយាងសំទោសនឹងយាងបំពេញទស្សនកិច្ចនៅប្រទេសចិនដែលចាប់ផ្ដើមនៅថ្ងៃប្រហ័សនេះដែលជាព្រះរាជទស្សនកិច្ចលើកទី1ដោយព្រះមហាក្សត្រម៉ាឡេស៊ីនៅក្នុងរយៈពេល1ទសវត្សរ៍ព្រះអង្គនឹងជួបប្រធានាធិបតីចិនលោកស៊ីជីនពីងហើយទំនងស្វាស្វែងរកការគាំទ្រសម្រាប់គម្រោងនានាដើម្បីជំរុញការភ្ជាប់ទៅនឹងប្រទេសសិង្ហបុរីដែលជាប្រទេសជិតខាងព្រះមហាក្សត្រមិនកាន់អំណាចមកពីរដ្ឋចូហោភៀកខាងត្បូងរូបនេះនឹងត្រូវអមដំណើរដោយរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូននិងផ្ទះសម្បែងនេះបើតាមសេចក្តីថ្លែងការណ៍មកពីក្រសួងការបរទេសម៉ាឡេស៊ីកាលពីថ្ងៃពុធក្រសួងការបរទេសម៉ាឡេស៊ីបានបញ្ជាក់ទៀតថាដំណើរយាងទស្សនកិច្ចរបស់ព្រះអង្គព្រះករុណានឹងផ្តល់នូវឱកាសដ៏ល្អមួយសម្រាប់ប្រទេសទាំងពីរដើម្បីបញ្ជាក់ឡើងវិញនូវការតាំងចិត្តរួមឆ្ពោះទៅកាន់ធម្មពលនិងវិបុលភាពដំណើរយាងទស្សនកិច្ចលើកចុងក្រោយរបស់ព្រះមហាក្សត្រម៉ាឡេស៊ីទៅកាន់ប្រទេសចិនគឺក្នុងឆ្នាំ2014ប្រិមត្តជាទីមេត្រីព័ត៌មានអន្តរជាតិប្រចាំថ្ងៃប្រហោះទី19ខែកញ្ញាឆ្នាំ2024នេះចប់តែប៉ុណ្ណេះកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:09 តាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz ឬតាមអ៊ីនធឺណិតដែលមានអាសយដ្ឋាន khmer.voanews.com ឬតាមបណ្ដាញសង្គមដូចជា YouTube និង Facebook សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលជាអតិបរមានៅពេលនេះខ្ញុំបាទចាប់ចត្រាពីរដ្ឋធានី Washington សូមអរគុណសូមជម្រាបលា This program has come to you from the Voice of America, Washington.